mà cứ tha dương chập đơm ôi ta lư sồn công ta crom sồn ôi ta lư sồn hay miền nẹt ruột tam dương á miền nẹt tha dương chiêm mình nước đen sông bay ta lư sồn có kỳ ruột tam để cái nào anh chia rương đen trâm trâu lo ấy tổ tu phật hay phụ nẹt ngọc niên nưng nẹt để ruột tam phật tika nhôm nưng á kim ban bậc ca khôn ta chia sao vi sen rất là tệ còn thế ôi ta đơ tam còn lông thì ra ông lê cái hào footprint ôi ta đơ tam còn lông nhôm sao vi nhôm ơi nhôm ai hào bản kỳ bạn được xe ta kim men sao vi có bạn được xe tàu cái nào thằng còn men sao vi nhôm cũng thơ đấy nhôm bữa nay thơ tam bị rồi nhôm sao vi nhôm mà anh ta print ấy nhôm print nghe anh ơi thơ cam phiệp được nhôm là sao đấy đã facebook sao nhôm mà sao còn lại nhôm facebook nữa này rước cái gì sao còn chia lại bọc nhôm tụm nát cả tụm nát cả chứ sao còn chia lại bọc nhôm mà mình chờ cái này bộ đôi chân đấy nhôm đi chơi đâu anh nó muốn tên nia đâu bộ cái này này cái này chơi hay bong rót na đo lộc pe lực ní khó bị lực bốn lực bốn bong rót na bằng khó xa là không okay. Lực muốn pe đại bong rót na cọt bạc cả nắng kì mình toàn tụt cặp liêm liêm tế ở về miền thần thật châu rùm chả gần hơi tu hồi đường căn đặc lăng lưu mình đại thành cúng lực ní hồn sai lấy hiền bạch đạo ấy bom rót na bọc học liêm hồn sai trên trên là cà liêm liêm cầm chặt là ngay cái này nhôm đan lên nhôm rót na bờ sân chi ai tiên vô video cùng bung lại từ lúc bị đi chụp quân để bị chăng mũi hồn mình đấy hồn mình đấy khăng sầm bàn sân mình thà tàu phạt tạm nằm bay bàn iPhone nằm bay bàn ấy nè lâu ní phụ kết cùng bung tè live Moribora để con này. Nâng ngày Moribora bờ sân chia tiền bán niệm miên niệm mưa cất đòn tàu mà rồi niệm chiêng hết. Trăm cái nào châu từ cái này. Nhôm châu đó tham mưa ní. Ok. Lo phụ cất chăng dương trong khơi chăng dương trong khơi Pritika chăng ạ. Hơi bờ sân chia khơi miên sân này Pritika nâng đập sân lên lư mưa sân lên lư មើរូបឃើញចរន្តខ្មែរនៅទូទាំងពិភពលោកធ្វើសកម្មភាពអញ្ចឹងណាយើងមានមិនឃើញមកបងហើយគ្រូសាហ៊ុនសែនព្យាយាមសម្លាប់មនសការឧត្តមគតិពុជសាសយើងណាព្រឹត្តិការណ៍ហ្នឹងវានៅតែមាននៅតែដំណើរទៅមុខរហូតហើយយើងបន្តជួយអញ្ចឹងតើឥឡូវចាំពីដែលឃើញរូបភាពមនុស្សច្រើនយើងស្ដាប់សំឡេងពួកគាត់ឬក៏ខ្ញុំចង់ស្ដាប់សំឡេងឥឡូវតែម្ដងក៏បានមើលគាត់បញ្ជាក់ពីខ្លឹមសារអីណាគឺយើងទៀងតែរូបនឹងមកដាក់ហើយលើកទឹកចិត្តពួកគាត់ស្រេចគ្នាណាអឺចង់បើកសម្ដែងខ្លឹមសារគាត់បន្តិចក៏បានដែរគុនចាស់ណាអូខេណាគាត់ថាអីលទ្ធិជាធិបតេយ្យបែបកម្ពុជាមិននិយាយថាលទ្ធិជាធិបតេយ្យបែបកុម្មុយនីសហ្មងទៅល្អជាងហើយបិទសឹកអបបែបយ៉ាងហាមាត់មិនបានហាមាត់មិនបានហើយអួតថាជាធិបតេយ្យសុខសบายសុខគណភាពតាប៉ពួកគាត់នឹងមកមកបង្កងវិញហ្នឹងឯងហើយមកធ្វើទុកអំណែងដល់អ្នកដែលមិនគ្រប់ត្រគាត់ហើយចេះតែនិយាយថាទៅណាក៏មានក្រុមប្រឆាំងទៅណាក៏មានក្រុមប្រឆាំងខ្ញុំសុខមកដើមតលហ៊ុនមិនដែរថាវិធីសាស្ត្រដែលកុំឲ្យគេប្រឆាំងងាយស្រួលឲ្យសម័យបំផុតអ៊ីនធឺណិតរៀងយឺតតិចងាយស្រួលសម័យពួកបរតតែគ្មានណាគេចង់ប្រឆាំងទេត្រឹមត្រូវទីណាមានការជិះជាន់ទីនោះមានការរើបំរាស់អញ្ចឹងពួកយើងនៅជប៉ុននេះក៏អញ្ចឹងដែរភាពក្នុងការតស៊ូមតិអញ្ចឹងពួកខ្ញុំទោះបីថានេះច្រើនតែសោះប្រហែលអ្នកគេកំចាត់កំចាយរកពួកទីដើម្បីកុំឲ្យយើងធ្វើសកម្មភាពច្រើនណាស់ខ្ញុំហ៊ាននិយាយថាខ្លាំងដែរអីមិនបាច់ចាំអ្នកណាមកពេញមួយសាលទេតើនេះគុណពេញមួយសាលនេះក្រុមប្រុសល្អមិនឡើយមិនទេមិនខុសគ្នានឹងតែមិនដែរបានទេបើយើងព្រៀបធៀបពួកយុវជនជាមនុស្សសាមញ្ញធម្មតាកែនគ្នាបានប៉ុណ្ណេះវាក្រឿនបើជាងអាអូជួយកែនអាកូនស្ពីប្រាក់មកអុយទៀតបានមនុស្សប៉ុណ្ណឹងអាវាធ្វើសិនជាមនុស្សមានមនុស្សប៉ុណ្ណឹងមនុស្សតែវាទីជាងយើងត្រាគ្នាហ្នឹងគុណចាំម្យ៉ាងទៀតប្រជាប្រដ្ឋខ្មែរនៅជប៉ុនក៏មិនជាច្រើនដែរនេះគុណគេនិយាយថា 30,000 នាក់នយោបាយ 30,000 មានប៉ុណ្ណេះមាននេះថាភាគរយពោះហ៎គេកំណត់ខ្លួនគណៈគណៈយើងចាំនឹងការនយោបាយប្រឆាំងកិច្ចមកប្រទេសជប៉ុនសុំគេរស់រៀនមានជីវិតសុំគេកិច្ចបេះពីការមិនឲ្យកិច្ចផុតពីការធ្វើទុកបងម្នែងក៏ប៉ុន្តែនៅពេលណាដែលដាក់សុំសិទ្ធិជ្រកកោនគេឲ្យជ្រកកោនមករយៈ
អត់មានធ្វើសកម្មភាពអីទាំងអស់សងំធ្វើការទៅជួនកាលខ្ញុំជួបនៅក្រសួងតោវិញខ្ញុំសួរថាមកប្រហែលឆ្នាំ4 5ឆ្នាំហើយសិតអីដែរសិតជ្រុកកោតែចូលរួមបាតកម្មម្ដងអ្នកខ្លះម្ដងក៏អត់អ្នកខ្លះម្ដងអូពួកគាត់ចូលរួមនឹងខ្ទង់ប្រហែលជា200ទៅ300អ្នកឯដែរពីគុណណាច្រើនហើយជា300ធ្វើការទេយើងថាប៉ុណ្ណឹងហើយប្រៀបធៀបជាមួយគេកាន់រដ្ឋាភិបាលវាយើងវាលើសគេហើយពីគុណដោយសារខាងនោះវាគំនិតភាពនឹងជួងហើយវាមានសមាគមរបស់ហេងសួរផងអីផងបាទហើយនិយាយចំទៅគេចាយលុយពួកនោះគេចាយលុយហើយយើងនេះទៅដោយឆន្ទៈដោយមនសិការនេះអត់មាននេះទេគឺអ្វីដែលហ៊ុនម៉ាណែតនិយាយរឿងថាចាប់រង្វាន់យក iPad iPhone ឲ្យអីអានោះគាត់ជាព័ត៌មានបំប៉ោងបំពុលរបស់ក្រុមនោះទេពួកគាត់គ្មានអីការលើកទឹកចិត្តបងពួកគាត់គ្មានអីទៅធ្វើបែបហ្នឹងទេបាទគាត់ធ្វើលក់របៀបដូចជាត្រីដំណាលក់លេដើម្បីចាប់រង្វាន់ឯណាការធ្វើបាតកម្មនេះឯណាទៅប្រកាសអញ្ចឹងដើម្បីបងរតនាយើងបាទអញ្ចេះបងរតនាពាក់ព័ន្ធទៅនឹងការប្រកាសចែកអីហ្នឹងគឺគាត់បើយើងនិយាយទៅវាគ្រាន់តែជាការធ្វើដើម្បីកំដរឲ្យមានការសបាយរីករាយនៅក្នុងការចូលរួមទេរឿងដែលសំខាន់នោះគឺដូចគុណម្ចាស់មានពីការអញ្ចឹងបើយើងគិតជាភាគរយឥឡូវយើងគិតថាយើងស្មានថានេះគឺចំនួន300នាក់ប្រៀបធៀបជាមួយនឹង 30,000 នាក់មានន័យថាស្មើនឹងសរុបទាំងអស់គឺប្រហែលជាយើងថា 1% 1% នេះណាបើយើងប្រៀបធៀបបើនៅសហរដ្ឋអាមេរិកដែលមានប្រជាពលរដ្ឋខ្មែរអាមេរិកកាំងសរុបប្រហែលជាចូលលានអ្នកទេគាត់អាចចូល1 លានទេ1លានជាខែខ្ទង់បើសិនជាថា1លានអញ្ចឹង 1% មានន័យថាវេទកាបើសិនជាអាមេរិកបាន 1% មានន័យថាយើងធ្វើម្ដងស្មើនឹង 100,000 អ្នក 100,000 អ្នកច្រើនមែនទែន 1% នៃ 1 លានគឺស្មើនឹង 100,000 ហើយបើសិនជានៅកូរ៉េនៅកូរ៉េបើសិនជាយើងស្មានថាមានប្រហែលជា400,000នាក់400,000នាក់ក៏វាស្មើនឹង4,000នាក់ដែរបើយើងប្រៀបធៀបថា 1% ដូច្នេះចំនួននេះបើយើងគិតជា100ច្រើនមែនទែនបើយើងប្រៀបធៀបជាមួយនឹងហ៊ុនម៉ាណែតខំដឹកមនុស្សដែលឃើញយកមកជាង1000នាក់ថ្ងៃពីម្សិលមិញហ្នឹងបងរតនាមិនដឹងជាដឹកមកពីស្រុកខ្មែរប្រមាណ100នាក់ទៅហើយទេគាត់ទៅគណៈហើយនឹងពួកទូតហើយពួកបាទពួកទូតហ្នឹងគេបញ្ជូនសាច់ញាតិគេមកបាទហើយនឹងនឹងមិនទាំងតែប៉ុណ្្នឹងឯងនៅក្នុងការចូលរួមអង្គយុគមិញហ្នឹងមានទាំងជនជាតិជប៉ុនទៀតបាទយកទាំងជប៉ុនមកទៀតហើយលឺហ៊ុនម៉ាណែតគេនិយាយថាអ្នកណាជួយបកប្រែឲ្យជប៉ុនស្ដាប់ផងអីផងណាអញ្ចឹងកន្លែងហ្នឹងជាការសារភាពតើបាទគឺអញ្ចឹងបានថាចំនួនខ្ញុំដែលមកចង់រួមចំណែកបញ្ចេញទស្សនៈជុំវិញការចោទប្រកាន់ថាក្រមយុវជនទាំងអស់ហ្នឹងយក iPad ទៅចាប់នឹងវិញដើម្បីទិញទឹកចិត្តគេប៉ុន្តែបើប្រៀបធៀបមើលចំនួនពួកយុវជនដែលនៅក្នុងសាលបញ្ញមិញនេះច្រើនណាស់មិនអាចពួកអ្នកអស់សុមតិនឹងមានលុយទិញ iPad អស់ទេហ្នឹងចំណុចទី1ប៉ុន្តែចំណុចទី2បើសិនជាពួកគាត់មានលទ្ធភាពទិញ iPad និង iPhone ថ្មីយកទៅចែកជូនដើម្បីធ្វើការងារបំរើសកម្មភាពតស៊ូមតិជារឿងត្រឹមត្រូវចំណុចទី1ចំណុចត្រូវទី2ក្នុងការចាប់រង្វាន់ iPad iPhone ហ្នឹងជាថវិកាសប្បុរសជនដែលគេលះបង់ចេញពីខ្លួនគេដើម្បីលើកទឹកចិត្តឲ្យក្រុមគេមានមធ្យោបាយធ្វើការតស៊ូមតិហើយថវិកាដែលបានយកទៅទិញ iPhone និង iPad ទាំងអស់ហ្នឹងមិនមែនថវិកាបានមកពីការគៀបសង្កត់ញើសឈាមពលរដ្ឋឯងទេហើយក៏មិនមែនបានមកពីការដោះដូរអាគាររឹតមិនមែនបានមកពីការដោះដូរអំពីការលក់ព្រីឈើមិនមែនបានមកពីការដោះដូរឲ្យជនជាតិយួនចូលសញ្ជាតិហើយបានថវិកាយកមកបំរើនយោបាយរបស់ខ្លួនដែរហើយក៏មិនមែនបានថវិកាទាំងអស់នឹងបានមកពីការធ្វើការអភិវឌ្ឍក្លែងក្លាយធ្វើផ្លូវចាក់ក្រាស់ស៊ីស្ដឹងអីទាំងទេចាក់ស្ដឹងស៊ីក្រៅទាំងទេហើយក៏មិនមែនធ្វើផ្លូវមកកន្លែងនឹងធ្វើជាប់រហូតដែរធ្វើរហូតហើយយើងឃើញថាទុនធានខ្មែរឥឡូវពីឆ្នាំ95រហូតមកដល់ឆ្នាំ2015ពេលដែលសុគងកាន់សម្បត្តិអង្គរវត្តហ្នឹងញោមបូឆ្នាំមើ95ដល់15ដល់2015ហើយចំនួនភ្ញៀវទេសចរសម្បត្តិម្នាក់ក្នុងមួយថ្ងៃ$20ហើយគុណនឹងភ្ញៀវយ៉ាងតិច4លានអ្នកមួយឆ្នាំតើសុគងយកលុយពីទឹកដីខ្មែរទៅធ្វើអីខ្លះវាមិនគួរណាអាបក់ព្រឹត
វាដើររីងគីពីអ្នកក្រីក្រយកលុយទៅឲ្យសុគង្គកសាងព្រះបដិមានៅលើភ្នំបូគូដែលវាព្យាយាមទាញយកតំបន់ភ្នំបូគូធ្វើជាប្រយោជន៍ខ្លួនវាសូមញាតិញោមជនរួមជាតិយើងក្រឡេកមើលឲ្យគ្រប់រូបភាពកុំឲ្យទាញយកតែចំណុចមួយដែលក្រុមគ្រូសាហ៊ុនសែនជាពិសេសអនុយោរដ្ឋមន្ត្រីជើងខចង់និយាយឲ្យយើងស្ដាប់ពេលខ្លះស្ដាប់ឮហើយត្រឡប់ពាក្យសម្ដីពួកជើងខនឹងថាបើសិនថឹងម៉ណែតវិញនិយាយថាពួកឯងនឹងណាមោបតកម្មប្រឆាំងនឹងខ្ញុំដើម្បីបាន iPad អឺល្អព្រោះបាន iPad ជាមធ្យោបាយដើម្បីបង្ហាញពីភាពទុច្ចរិតរបស់គ្រូសាឯងអឺល្អពួកយើងយក iPhone ហ្នឹងណា iPhone ដែលកើតឡើងពីទឹកចិត្តរបស់សប្បុរសជនខ្មែរមិនមែនបានមកពីអង្គរវត្តសុគង្គហើយក៏មិនមែនមកពីធ្វើដីសម្បត្តិកាត់បឹងតមូឲ្យពួកអញ្ញាជំនាញស្ដាប់មិនយល់នឹងដែរហើយក៏មិនមែនបានមកពីការកាត់នៅបឹងនៅឯខេត្តកពតប្រហែល200ហិកតាឲ្យហេងសួរនឹងដែរហើយបើប្រៀបធៀបមើលឯងកាត់បឹងតមូកាកាត់អស់ដល់ទៅ600ហិកតាហើយកាត់ព្រៃករីរំដល់ទៅ600ហិកតាឲ្យក្រុមហ៊ុនឯកជនកាត់នៅស្ទឹងតតៃនៅកោះកុងកាត់10000ហិកតានៅឯក្រុមហ៊ុន UDG នៅឯខេត្តកោះកុងបើសិនជាគិតពីលុយដែលពួកឯងបំផ្លាញកាត់ទុនធានរបស់ជាតិណាធំជាងទឹកចិត្តរបស់ពួកយើងដែលគ្រាន់តែមាន iPhone និង iPad យកចែករង្វាន់ដើម្បីបានមធ្យោបាយពង្រឹងសង្គមអត់មានកុសឆ្គងហើយកុំយករឿងប៉ុណ្ណឹងយកមកព្រិទ្ធីបើត្រឡប់ទៅនឹងការបំផ្លាញទុនធានរបស់គ្រូសាខ្នែតឯងហ្នឹងណាគឺបំផ្លាញស្ទើរតែយើងមិនអាចហៅនាយករដ្ឋមន្ត្រីបានផងយើងហៅមីខ្នែតក៏មិនទឹះខុសឲ្យក្បាលយើងដែរព្រោះឯងធ្វើរឿងកើតើយចឹងណាធ្វើរឿងស្រីស្រីចឹងណាវាមានធ្វើស្អីជាប្រុសឥឡូវអូនម៉ណែតចេញធ្វើស្អីក្រៅពីការងារដែលអូបញ្ជាអារឿងករណីនិយាយរិះគន់រឿងយួនអូចេញមុខមកអោយមណយអោយចៅដល់ពលួតភ្លើងទេប៉ុន្តែភ្លើងជាតិយមភ្លើងស្នេហាជាតិអូចេណេតឯងមិនអាចដើរលួតបានទេព្រោះវាចេញពីក្នុងចិត្តទេមិនមែនលើកថងចៅអើយចៅសេរីរតនៈចៅប្រសើរជាងតាខ្លាំងណាស់ចៅព្រោះចៅហ៊ានរិះគន់យូនតានេះធ្វើនយោបាយរដ្ឋមន្ត្រីតាំងពីអាយុក្មេងរហូតដល់ដើរលេងរួចវាចូលស្រះទឹកវាចូលស្រះទឹកទៅហើយតាអត់ហ៊ានរិះគន់យូនទេពីព្រោះតាខ្លាចយូនយូននៅលើក្បាលតា100000នេះណាគេចឹងណាហើយឥឡូវនេះគេធ្លាប់សម័យថាអូហ៊ុនសែនអត់ហ៊ានប្រឆាំងមួយយូនទេព្រោះហ៊ុនសែនអត់បានមករៀននៅ West Point អត់បានមករៀននៅសហរដ្ឋអាមេរិកគេរងចាំមើលមីខ្នែតរៀនចេញពីអាមេរិកទៅតើមីខ្នែតហ៊ាននិយាយភាសាអង់គ្លេសឲ្យវាត្រូវឥឡូវថាអូនិយាយអង់គ្លេសអូព្រោះស្ដាប់មើលម្ដងណាគុំពិបាកថាមើលជួយប្រែឲ្យជប៉ុនស្ដាប់ផងប្រកែនិយាយអង់គ្លេសគេស្ដាប់ទៅអាជប៉ុននោះវាលងងណាអត់ចេះអង់គ្លេសអីមីខ្នែតយ៉ាប់មែនហ៎អាត្មានិយាយញោមអាគុំខឹងនឹងអាត្មានិយាយភ្លុកភ្លេងណាព្រោះបាននិយាយប៉ុណ្ណឹងអាដេកលក់ស្រួលផ្ដំអើយយុគនេះព្រោះវាជ្រិញនឹងកុណែនេះពុកតែនឹងមកវាដូចថាវាឆ្អែតបាយឆ្អែតត្នេកណាវាមិនស្រេចបាយមិនឃ្លានបាយមិនស្រេចទឹកមួយដេកនៅមកវាអោតណានិយាយទៅដូចថាយីពួយរំបលយោមួយនេះអាយូនចិនក្បាលប៉ុណ្ណឹងហើយអត់ហ៊ានធ្វើអីមួយត្រឹមត្រូវសោះណាបូអាត្មាណែបញ្ចូលរូបបញ្ចេញមតិប៉ុណ្ណេះណាបូគណៈបញ្ចាស់អឺបទពីរនឹងជាប់គ្នាតែគុណរឿងចៅស្រីសេរីវឌ្ឍនៈនឹងហើយនឹងរឿងហ៊ុនម៉ាណែតទៅជប៉ុននឹងជាប់ពាក់ព័ន្ធគ្នាគណៈទៅអញ្ចឹងនិយាយទីទៅវាជាប់គ្នាយើងអាចប្រធានបទនឹងចូលគ្នាក៏បានដែរតែគុណអឺគុណម្ចាស់បងរតនារឿងហ៊ុនម៉ាណែតដែលនិយាយអំពីការចាប់ឆ្នោតផ្សងសំណាងរឿង iPad រឿងអីនេះហ៊ុនសែនហ៊ុនម៉ាណែតនិយាយនឹងផែជាមាននឹកឃើញថាឪពុករបស់ខ្លួនអត់ចេះប្រើ iPad អត់ចេះប្រើ iPhone ទេគុណចាស់ប្រហែលព្រោះហ៊ុនសែនប្រកាសថា iPhone 15នឹងពិបាកប្រើណាស់គាត់ធ្លាប់ចេញសេចក្តីប្រកាសថាកុំទិញបំណងនឹងណាគឺចង់ដើរទូនីតិធ្វើខ្លួនជានាយករដ្ឋមន្ត្រីបិទទីផ្សាររបស់ iPhone ណែគេចង់ធ្វើគីក្លាហានចឹងណាហើយប្រកែមុនដំណប់អញណាគឺ Facebook ឯង Facebook ដណ្ដប់អញម្ដងណាឥឡូវហ្អែងចង់ខ្លាំងណាអញអត់អុយមនុស្សប្រើ iPhone អញប្រកាសថា iPhone កម្មវិធី iPhone 15នឹងពិបាកប្រើណានេះបំណងគេបំណងគេចង់ជួយឪពុកកូននឹងថាពូចំណុចពូខ្ញុំបិសាយពូពីរនាក់ឯណាតាំងពីអោកដល់កូនហើយស្មានជឿថាអាចដល់ចៅទៀតគ្មានកំណត់និយាយរឿងត្រឹមត្រូវអីទេឥឡូវសូមញាតិញោមជួយអ៊ុតមើលថាបើហ៊ុនម៉ាណែតនឹងមិនមានសមត្ថភាពដឹកនាំអីក្នុង100ថ្ងៃ106ថ្ងៃ107ថ្ងៃនេះណាក្នុងរយៈពេល100ថ្ងៃជាងណាបើមិនអាចបង្ហាញជាសមិទ្ធផលដុំកំភួនចេញតាមគោលការណ៍បញ្ញកោន
បញ្ញកោននោះនិយាយឲ្យព្រោះស្ដាប់ថាពួកគេសង្ស្ក្រិតណាពួកគេនយោរដ្ឋមន្ត្រីពួកគេថាពួកសង្ស្ក្រិតព្រោះបញ្ញកោននឹងមកពីបលីពោឲ្យថាពួកគេនឹងពួកបលីបាគូហ្មងហើយឥឡូវនេះអាត្មាចង់ឃើញអាពួកបលីបាគូនោះណាអាពួកអាបញ្ញកោននោះណានិយាយពួកអាបញ្ញកោននេះទៅជួយពួកអាបញ្ញកោនអាបញ្ញកោនជាទូលេខតែយើងមានតែជាហ៊ុនម៉ាណែតណាអេងស្រីនោះដោយស្រីប្រុសនោះប្រុសស្រីឯងដែរយើងនិយាយអាបញ្ញកោនតាអាត្មាចង់ឃើញអាបញ្ញកោននឹងវាធ្វើស្អីហើយឥឡូវនេះយើងរមឺក្លេកមឺ100ថ្ងៃ100ថ្ងៃជាងអាបញ្ញកោនបានធ្វើអីដុំកំភួនធ្វើទី1គឺដកដៃគ្រូមានបុនស៊ូសេងហ៊ូមកញូវយ៉កអញ្ចឹងអញ្ចឹងហ្នឹងណាធ្វើទី2កាត់វីដេអូខ្លែងខ្លាយថាផ្សាយពាណិជ្ជកម្មនៅតាមស្គ្រីនឃើញគេធ្វើហ្នឹងវាធ្វើវាណាគុនចាស់អារឿងហ្នឹងអាម៉ាស់មុខខ្លាំងណាស់តែគុនថាវាអាម៉ាស់សម្បំណាស់ចឹងមកថាអញ្ចឹងចឹងវាប្រកែធ្វើណាអាដល់វាត្រឡប់ទៅវិញអាម៉ាស់ហ្នឹងហ្នឹងហើយវាអាម៉ាស់មុខនឹងអាវីដេអូគេផ្សាយថាថេមស្គៀទៅអីអាកាត់ខ្លែងខ្លាយណាវាធ្វើរឿងទី3គឺវាចាប់ដើមគុនចាស់កណាសុំកាត់តិចមិនត្រឹមតែអាម៉ាស់មុខអារឿងទាំងប៉ាណូខ្លាញ់ខ្លាយលោកគុណគេថែមទាំងធ្វើសាផ្ញើសាអរគុណបងប្រុសណាដែលធ្វើការនៅក្រុមហ៊ុនធ្វើតំណងហើយគេផ្សាយអត់យកលុយទេឃើញហ្នឹងសតតែរឿងអញ្ចឹងចឹងបើយើងក្រឡេកមើលភាពស្មោកក្រោកអត់បាក់អ៊ុតទេប៉ិនបើយើងក្រឡេកមើលសមិទ្ធផលស្នាដៃដែលធ្វើល្អដើម្បីជាតិខ្មែរសអ៊ុតសអ៊ុតបានរកឃើញហើយអ៊ុតមើលមិនឃើញទេឥឡូវនឹងអ៊ុតមានន័យថាយើងមើលភ្នែកទីអត់ឃើញទេព្យាយាមដាក់កែវយឺតមកដល់កៅអ៊ុតហ៎តែឥឡូវយើងដាក់កែវយឺតមើលថាតើវាធ្វើរបស់បានប៉ុណ្ណាដែលភ្នែកមនុស្សសាមញ្ញមើលមិនឃើញឥឡូវដាក់ microscope មើលថាស្អីដែលម្នាក់ធ្វើ100ថ្ងៃហ្នឹងបើថាភ្នែកទីអាត្មាមើលមិនឃើញអាត្មាដាក់ microscope ទាញរកមើលវាធ្វើអីខ្លះ100ថ្ងៃនោះធ្វើបានអីខ្លះដាក់ microscope ធ្វើបានឥឡូវដើម្បីចំអកអ៊ុនម្នាក់ណាញាតញោមនេះមាន microscope ហើយអត់ណាគេជួយថតរួចញោមទាញកែវយឺតមកទាញមើលទីក្រុងភ្នំពេញមើលផែនទីក្រុងដាក់ចេះបងហើយថាអត់ឃើញមានអីអា100ថ្ងៃទៅអត់ឃើញមានអីសោះណាថាភ្នែកខ្ញុំមើលមិនឃើញចុះខ្ញុំដាក់ microscope ឲ្យមើលមិនឃើញទៀតណាណាអញ្ចឹងអាចចំណុចដែលវាបង្កើតរឿងស្មោកក្រោកមើលឃើញដោយដាក់ផ្ទៀងប៉ាណូត្រឡប់ទៅវិញក្រោយពីដាក់ផ្ទៀងប៉ាណូចាប់ផ្ដើមបញ្ចេញព្រឹត្តិការណ៍មួយឲ្យយើងភ្លេចគឺបក់ផ្លិតបក់ផ្លិតឲ្យយើងភ្លេចរឿងស្មោកក្រោកព្រោះសារវាឯងញាតញោមហើយអ្នកណាដែលទៅគាំទ្រអារឿងបក់ផ្លិតនោះណាគឺជារឿងដែលរួមចំណែកបំផ្លាញនិងជួយបង្កើតព្រឹត្តិការណ៍ឲ្យព្រោះសារហ៊ុនសែនជានិច្ចបើទៅពីធ្វើអារឿងបក់ផ្លិតនឹងស្រាប់តាគេថាគេបង្វែរដាន2គេថាអាបកផ្លេតនឹងគឺជាតួអង្គតារាដេប៉ូហើយដល់ពេលគេកាន់អាយុមើលសែអនុសូគាត់ប្រជជន80ប្រសាសយទីវងគាត់ហើយសយទីវងគាត់ពីឆ្នាំ2012មកដល់2023វា7ឆ្នាំចោះណាពីឆ្នាំបូកដល់80សែអនុទើប102ហ្នឹងហើយដល់ពេលកូនសែអនុតារាដេប៉ូដែលអាចាប់ជាតិបកផ្លេតនឹងគេថាគេតារាដេប៉ូគេថាគេអាយុ102ច្រើនជាងតែអនុឃើញ102ច្រើនជាងតែអនុអានឹងរឿងទី1ហ่ะដែលវាបកលេខកើតមកអាក្រុមមីក្រេតនេះហើយសម្រាប់តែរឿងទី2គេថាដេកពីយាយនឹង47ឆ្នាំហើយ47ឆ្នាំបូននឹងអាយុពិតវា28ទៀតវាឡើងច្រើនជាងអាយុអូអាបកផ្លេតអាយុ59ម៉ែអាបកផ្លេតអាយុ60ដល់គាត់អាយុ102ហើយសង្គមយើងមិនក៏ជឿចឹងទៅកើតណាញាតញោមមិនក៏នឹងគ្នាជឿទៅកើតប៉ុន្តែគេមានក្រុមអ្នកដែលជួយបង្កើតព្រឹត្តិការដើរតាមក្រោយមានអានិកថតរូបមានអានិកកាន់ថងយាមមានអានិកបើកឡានមានអានិកធ្វើប្រម៉ូសអានិកគេហៅឡងសេធ្វើឡងសេនឹងគ្រប់យ៉ាងទាំងអស់ដើម្បីឲ្យជឿរបស់ផ្លិតមានអ្នកទៅអង្គុយអាតេះងើបដើរមិនរួចទៀតណាគុណចាណាមានអានិកធ្វើជីពុតធ្វើជីពុតធ្វើជីឈឺជើងដល់ពេលលោកបក់មកដើរប្រយ័ត្នប៉ុន្តែរឿងហ្នឹងណាវាលេងតាមរឿងកុនចិនទេរឿងកុនចិនមានអានឹងច្បាស់កុនចិនគេមើលលឹកភ្លឺភ្នែកតាំងពីដើមមកហើយញោមកុំគិតថានេះរឿងថ្មីរឿងពួកនេះថតតាមកុនសុទ្ធហ្មងហើយរឿងបក់ផ្លិតនឹងរឿងកុនណាគុណចាស់ប្រកបប្រកែកអញ្ចឹងគាត់ទៅបក់ផ្លិតឲ្យចំភ្នែកហ៊ុនសែនទៅលុបភ្លឺទាំងសងខាងណែអានឹងបានយើងចង់និយាយបើថាប្រកែកអញ្ចឹងមកដាក់ឲ្យហ៊ុនសែនដាក់ភ្នែកសិបនិមិត្តទៅអីឲ្យនាយករដ្ឋមន្ត្រីគុណម៉ាណែតនឹងហៅបក់ផ្លេតនឹងទៅបក់ផ្លេតអូវានឹងទៅហើយបើមិនចេះទេអុយក្មួយវាអាហ៊ុនជានឹងដាក់ទៅបក់ផ្លេតទៅបក់មើលវាមកថាវាប្រកែកអញ្ចឹងបក់ផ្លេតបក់ផ្លេតហ៊ុនសែនមកបក់ឲ្យឃើញនៃភ្លឺនោះហ្មងណាបើវាធ្វើមិនដាច់ទេរឿងទាំងអស់នេះតាមមើលឃើញថាវាបង្កើតព្រឹត្តិការណ៍ឲ្យខ្មែរមួយវិញអញ្ចឹងមកនេះបើសិនជារឿងអាក្រក់សម្រាប់ខ្មែរយើងអ៊ុតមើលឃើញអ៊ុតឃើញថាវាធ្វើព្រឹត្តិការណ៍អញ្ចឹងដល់ឥឡូវនេះក្រៅពីព្រឹត្តិការណ៍បក់ផ្លេតកើតហើយអត់ទិនស្ងប់អាវាក្រែងតែបក់ផ្លិតនឹងស្ងប់ទៅអត់មានព្រឹត្តិការណ៍អីថ្មីវាបង្កើតព្រឹត្តិការណ៍មួយទៀត
cứ bon ôm tu thơ ơi ức thức chiang bị đớm sắp tại chênh rụp phiệp AI mô việc tơ a rụp prasad maha prasad nó lư tu quả thơ mơ lư mơ pluk tức lúc đấy sắp tạp kia lư dưng cho tơ mơ nó không AI rụp đúng sắp ta rụp sắp bạc nè mít nè sắp ta rụp sắp bạc nè mít khmer ná ta miên lạc tập hiệp thơ maha prasad thơ viên lư tu nè ai lâu nè à thơ viên lư tu bần đe ta ná bơ có bình đại thơ bần đe tu kì thơ vì là ở hồi nè hay bữa mấy à tình liên buôn múc của sắp múc viên nâng kì bần đe tụ tiếp à lâu bạc lên bần đe tụ tiếp viên lúc ở hồi nâng về thơ à kì ở bần đe tầy na nhông kết mư hay kì tha rút tổng áo nâng bần đe nó xưng bạc tầm bò mẹ xưng bạc tầm bò miên là tập hiếp nâng tập bần đe tìa viên bàn nâng khá nhỉ khá viên phô cục dàng bần đe bờ cú của bà dương nghệ kết á dương tha bơ tập bần đe à tụ tổng áo nâng nâu xưng bạc tầm bò nâu xưng tìm riếp tưng tìm riếp dàng trơn bằng phót bật tự tục áp ra mệt hay pra mệt à nê viên miên mà hạ phát nâu nương hoặc cỡ nè bơ cỡ nè hay xưng bạc tầm bóng dàng trơn đọc mệt nâu múc bù viên vượt bù viên bởi chỗ chết á dàng trơn bằng phót mà đông bằng nè bạc tầm bóng có xưng xong cái tầm mối vậy cơn bạc tầm bóng xưng xong cái nâng ấy cái này nâu múc vượt bù viên là múc vượt bù viên lưng chân rạ trù chân kì cái này nè anh ấy đẹp mà thượng đờ bạn tê bờ t nhiều việc bơ cờ để chẳng có đi phô á mù là hẹt thạc kênh à bọc lên việc ngóc hồi mình chạp đơm thấu ô mà nè chạp đơm thân dù đơn trái nâng á cứ mình chạp đơm xa bạc cung mư ca rịp chọm bọn ông tu ấy nâng cứ tha khôn xe hôn mà nè thư bàn đỏ còn đây thư anh nâng tâu á ọt miền này chạp đơm tít hôn mà nè chạp đơm bổng cơ rừng thamay mùi tít bay ngay muôn nế cứ kì chạp đơm thư bọn ọ cun cô đầm bay bằng hai tham mà nét lơ mô nó xây có thằng bay xây lọ thơ bọn đừng cùng cô thì còn té à thằng ma mưu khơi thà à đừng cùng cô mà bài trăm vô lùi lật áp ra tôi chân này đi trâu thơ rương đẹp trâm trâu tao bài trăm tao đốt thuốc đốt tin đâu mụng cô đi hơi đầm bay đừng cùng cô á con bằng đánh miệng cô chanh vì tức đây nó bỏ cửa đầm bay đừng cùng cô trâu thơ ôi bụi nhẹ sang cô rồi xe rùi tao bán em bài trăm tao thơ ấy lưu bình đứng thế còn té bởi miên xa mặt tập hiếp quần rừng xa mặt đây ô đo mà cả tệ chiên này dùm á đôi chị bơ thư viên ôi tiên dây đi quân làm tì chuôn bỏ tí một rừng lục đi tự đánh mẹ à nâng rừng trầm trâu đề khnét cụ thở quân mì khnét nê việc mình xa mặt tập hiệp tớ ấy tê đôi mà tha tiên microscope mà đạn nâng khnét từng quý có mưu ấy lên khơi nè mưu rô xa nàng đai em khơi bàn tay rừng à cọ cọ khnét thư bàn giang lò mò hơi mình trầm tà thơm nê em tê âu chanh một chút rồi nóng tít đôi cả đấy rừng chào xây nâng chìa đờm nè nè tâm ma tha bờ tâm ma non ní tâm ma bị phụ mất đôi hình dung kẹp sao lo bờ tâm ma mình dạy cho nè tâm ma lư rừng chỉ đôi mũi tít tụ oai nhôm bay nè nè sợi bay nó buộc lên nào tâm ma về sợi chân chân nhôm á nhôm mất bản sợi nên chẳng nè tâm ma tiêu niêu đòn nhiệt nhôm tổng ao không về thì cả tụ tụ mà sạc này hơi dừng quên tha tụ tụ mà sạc chỉ tụ tấu bờ bọc tụn tàu tân na hơi phụ phừng phì nưng bây giờ lại luật á dễ dùng mưa rừng cả đấy bà mẹ mà rồi bị nhẹ nát anh dây bà mẹ muôn kì không cho lòng á anh dây chanh bình đi hả hơi bị anh hào nâng bà mẹ muôn kì tâm án nè bà nà tâm án bàn út thế mên rừng nè nà nâng thơ thế tâm án muôn kì á nhưng mà nó xa xa tâm án sân ông bà chung thả bà hào cực sân đạch mẹ đi bộ sân đạch dọng anh đi việc bị sân đạch bộ mời dù sân đạch chân tư sân đạch bùn răn đi sân đạch mẹ sân on sân đạch xò kê sân đạch xài xung sân đạch cùng sầm on ui sầm đại nâng sầm đại lần hô đôi ai tới hơi việc khai tôi chỉ sầm đại ai sầm đại ai tới nói được chăng à tham à thác cùng háo con nằm đại nhà sĩ ca biết rồi sầm đại đang ngày e dương lấy sầm đại chơi ó trâu ơi sầm đại tập trung đi mà sầm đại tập trung đi sầm đại xây được tân nà thì vấn đề à anh ấy dương mua sầm đại từ on ấy đại chúng ó tao bỏ cùng đồng bình một nữa tha sầm đại bộ sầm đại nó không cùng đồng bình sang ai na miền tầm lai phải hết bộ dương háo như anh sầm đại dương hào cái này dương sầm đại bàn ta à tham má bài chóng tham hào bàn ta miền khói bùa sầm đại ngay đại thừa rồi ấy bảo năng cái này ấy tần lai rồi bao bùa sầm đại dọc ngay tiếng bù lúc song tiếng bù sầm đại đều say hạ mà đi vay trà oi nữa na ôi miền đi phải hẹn bộ liên facebook vay mi lực mi đái thế hay mà sầm đại ta lệ ui sầm đại say lúc tần na sầm đại phải sai cái lực mi đái oi chứ hà lâu tự vô sai chung một đạn tự vô men không on một đạn nào cái lực mi đái oi này na hay cùng đạn không ngả phun đại kia cần riêm đạn không phun đại miền sài đấy mướn bằng cái lực mi đái ở dương môn lờ chăng nhân nhôm chân đúng chuyện sân đại để bộ dương đại chung môn đôi bộ nhôm đại lên đây hao ba nè hao sân đại bàn pro bộ nâng về thơ tam chân về nước khơi đời kia nè hay là lâu o thác vô men xem on một đạn cầm một nghe chia sân đại nè men xem on phơ sầm đại ngư bà lui bị khơi phong nè mô tăng phục phục nè hay về lần chia sân đại để hay
มีคะแนนนึงเวียมตันบ้านเธอไอ้บ้านปันตะไซสอกผองเลิกมุกเลี่ยมลิงตัดตาสันได้มหาบวรทิศปฏิหุ่นมันเนี่ยมาไอ้กริชหาใหญ่ชักเท่านู้นใหญ่ชักเท่าอุปโภคก็ผมมาอาตมาเอระอันจริงมุกไอ้หน้าใหญ่เอาอุปโภคได้ยุคนี้ในบ้านดักดักรองนะตามเปิดเบอร์ปุ๊กเกียธาเยื่องแตงตังตะเคียไอ้ปุ๊กนั่นก็แตงตังตะเคียไอ้แตงตังตะเคียเยื่องก็เยื่องไอ้เบอร์แกนเคียใบบุญปรามเรือเท่าก็แตงตังเคียเยื่องก็เป็นปัญหาไอ้ให้เบอร์แพร่หักสัตว์แต่ทัดนักน้องอ่ำนายระบอกกีปิจิเอชเวงเชวงปิจิเอสลำสลำให้จังอันนั้นคือเป็นเข้าไอ้หรือจะเป็นเข้าไอ้ปิการแตงตังครูไอ้โดยเยื่องจังยังแตงตังยังทำไรពួកយើងនេះតែងតាំងមហាជនគីពេញចិត្តណាគណៈមហាជនគីពេញចិត្តហៅសម្ដេចពេញពេញមាត់ណាប៉ុន្តែពួកនឹងហ่าក៏អត់មានអំណាចមានតឡាការគ្មានណាគេហៅសម្ដេចទេគ្មានទេតែគាត់មានណាហៅទេមានហៅទៅគឺដល់មកដៃដោយអរេងស្ដាំហ៊ូសេនហ្នឹងហើយត្រូវមកដៃរៀងខ្លួនហ្នឹងហើយតង់មានគ្នានឹងក៏ត្រូវដែរជីមផុតទេហ្នឹងហើយអញ្ចឹងឥឡូវមកមិនជាជែកអីច្រើនទេព្រោះថ្ងៃនេះវាទូពោះដេកលួយនេះនឹងប្រកបបន្តាស្អែកមួយដែរគុណបន្តាបន្តាស្អែកប៉ុណ្ណាហ្នឹងវាបន្តានោះដោយបន្តាឲ្យតបាននិយាយទូពុនតិចដេកលួយភ្លេចបន្តាទៀតហើយគុណចាស់គុណចាស់ចង់អំពីនីវយុវជននៅក្នុងប្រទេសយ៉ាងម៉េចដែរពាក់ព័ន្ធទៅនឹងឃើញករណីក្មួយស្រីហ្នឹងគុណចាស់មានរឿងពីរសំខាន់តែអាត្មាចង់លើកអំពីនីវតាមវេទិកាមនសិការព្រោះវេទិកាមនសិការយើងអាចជ្រួតជ្រាបទៅដល់ញាតិញោមជាច្រើនទេទី1ឃើញញាតិញោមខ្លះក្រោយពីសបាយចិត្តហើយមានការថ្នាំងថ្នាក់វិញលើប្អូនស្រីនោះអូនស្រីវឌ្ឍនាដែលហ៊ុនសែនចង់សុំធ្វើចៅធ្វើមានវិធមើលតាណារៀងរៀងសំណំជាងកលោកពូជាងវាសុំគេធ្វើកូនធ្វើចៅមើលតានាងទីសវណ្ណថាជាមោះប៉ុនយាកហ្នឹងដំបូងណាអូយនាងទីសវណ្ណថាជាអតានឹងលឹងស្ទប់ស្ដាច់ចង់ក្រោយមកគេទៅសេមេសសេឆ្លើយឆ្លងគ្នាគេហៅតាណប់ណប់ແລະណប់ណប់ណប់មួយអីមកលៀនណប់ណប់ចឹងហើយសាក់មួយនាងនឹងបងអើយវាមកលៀនវាហៅអាតាណប់ហ៎ហៅតាណប់ណប់ចឹងហ៎គេអញ្ចឹងគេយកទីសវណ្ណថាធ្វើចៅស្រីគេប៉ុន្តែនាងទីសវណ្ណថាដំបូងណាសុំទៅធ្វើចៅស្រីមុនគេខ្មោចសម្ដេចក្រមព្រះខ្មោចសម្ដេចក្រមព្រះណាត់ទៅជួបសន្តាគារសានវេនៅខេ4ខេ4ឆ្នាំ2015មោហៅទីសវណ្ណថាទៅជួបសម្ដេចក្រមព្រះហើយសម្ដេចក្រមព្រះថាតែងតាំងទីសវណ្ណថាឲ្យធ្វើកុតកាល័យនៅពេលនឹងនាងទីសវណ្ណថាទៅប្រាប់ខ្មោចកែមលីមុនគេកែមលីក៏មិនហ៊ានធ្វើសេចក្តីសម្រេចចិត្តក៏កែមលីប្រាប់ថាអើយទៅជួបតែគុណហើយនាងទីសវណ្ណថាក៏ដាក់មេសសេជមកអាត្មាចង់ជួបតែគុណអាត្មាថាអើយជួបមានកាអីថាចង់ពុករស់ជាមួយលបងសម្ដេចក្រមព្រះហៅកណាទៅเธอคดตะกาไลให้ตมาก็និយាយจมอกเมนเธอคดตะกาไลที่เธอกูดตะกาไลอะจังอาตานึงไปตรอกานางเองให้นางลุงตะยิลบองมันនិយាយภาษาอกรอกมะเลถ้าอาตานึงเวลมุบស្រីนางเองទៅនឹងអស់ខ្លួនឡើយគុំទៅតាមវាហើយឥឡូវចេះដើម្បីអាតមាពញ្ញុលឲ្យច្បាស់សវណ្ថាឯងទៅព្រីចមួយតមាជាមួយលោកកែមលីបានថ្ងៃទី29ថ្ងៃ30ខែឧសភាឆ្នាំ2015ហ្នឹងទៅស្រុកកាស្រុកសណ្ដានខេត្តកំពង់ធំមានវីដេអូទេអាត្មានិយាយអត់ពោទេមានវីដេអូទេទៅជាមួយក្មួយកែមលីហើយបានទៅពញ្ញុលនាងទីសវណ្ណថាថាវាសនាបើសវណ្ណថាឯងទៅតាមក្រុមព្រះក្បាលអន់ជាងលោកខ្លួនអុយហ៊ុនសែនទេបើចង់បានលុយចង់បានមានមុខមិត្តអុយបានលុយចាយរៀបលៀនណាលោកក្បាលហ៊ុនសែនទៅឡើយជាងនេះអាត្មាប្រឹងពញ្ញុលវិញអញ្ចឹងណាគុំទៅតាមសម្ដេចក្រុមព្រះហ្នឹងខូចកិត្តិយសខូចខ្លួនហើយគ្មានបានអីទេគ្មានគុតតកាល័យរំបលអីយេទេដោយសារក្មួយក្រុមព្រះហ្នឹងមើលឃើញរូបនាងឯងតាម Facebook មើលទៅរៀងស្អាតគាត់បើឃើញរូបនាងឯងដូចអញឃើញអញគ្មានទៅជំពាក់ចិត្តអីជាមួយទេពូនាងឯងនេះអាត្មាថាឲ្យវាអញ្ចឹងតើហើយអាត្មានិយាយហ្នឹងមិនមែននិយាយអកំបាំងបើនាងសវណ្ណថាវាប្រកែឡើងមកនិយាយ Facebook មិនមែនមែនដេកទៅសណ្ដានហ្នឹងហើយសណ្ដាយក្រុមព្រះហៅវាទៅជួបនៅសន្តាគារសានវេមែនអត់ហ៎បានតែព្រោះខ្មោចកែមលីមែនអត់អាហ្នឹងរឿងហ្នឹងរឿងនៅរស់អាត្មានៅរស់នាងទីសវណ្ណថានៅរស់ដល់សងហើយប្រកែឡើងនិយាយទៅបើតាមមែនប៉ុន្តែពួកនាងទីសវណ្ណថាចៅមកលៀនខាងនាងមកលៀននាងមកលៀនវាអាចនិយាយតាមតាវាចង់បានវាមិននិយាយតាមអាត្មាទេប៉ុន្តែទោះនាងមកលៀនឯងឡើងមកនិយាយយ៉ាងណាក៏អញជឿព្រោះនាងឯងជួបអញមុនទីហ្នឹងហើយអញក៏មិនជឿហើយបើនាងឯងប្រកែទៅដេកព្រីជាមួយអញទៅអីណាទៅដេកនៅឯស្រុកកណ្ដាលខេត្តកំពង់ធំនោះមិនដេកជាមួយនាងនឹងទេទៅដេកព្រីទៅដេកក្នុងព្រីដើម្បីទៅការពារព្រីឡង់សូមញញុំគុំច្រឡំថានាងនឹងរត់ពីក្រុមព្រីហើយមកជួបអាត្មាមិនទេគ្មានអារម្មណ៍មាននិស័យទេញោមអាត្មានេះប៊ូបាត់ងល់បានទៅគិតអញ្ចឹងទេនេះរឿងចំណុចមួយដែលអាត្មាចង់ប្រាប់ញញុំហ្នឹងហើយដល់មុខខាងចៅស្រីនេះ
ឃើញចៅស្រីនឹងកលោល្បីល្បីល្អជាងនាងធីសវណ្ណថានាងធីសវណ្ណថាល្បីនៅពីនោះស្រីហ៊ុនសែនឿយចុះចេញទៅណែនេះល្បីនាងធីសវណ្ណថាប៉ុន្តែដល់ពេលនាងនេះល្បីវិញនាងស្រីរតនៈវតនៈនេះវិញណាល្បីត្រង់នាងចេះលើកជាចងល់ក្នុងនាមជាជួនសាមញ្ញថាហេតុអីបានមនុស្សភាកច្រើនមើលមិនឃើញថាយួនរស់នៅក្នុងស្រុកម៉ែតើខ្មែរគេមានទស្សនៈយ៉ាងម៉េចដែលមានគេមើលមិនឃើញថាយួននៅពេញស្រុកម៉ែនោះហើយដល់តែពីលនាងនឹងបងអូនស្រីនឹងចាប់ផ្ដើមបង្ហាញសារតែប៉ុណ្្នឹងណាគឺផ្ទុះមកពិភពលោកផ្ទុះមកពិភពលោកកិត្តិយសបងអូនស្រីអណ្ដែតនៅលើអាកាសខ្លាំងជាងយន្តហោះលឿនទេកណ្ដាហោះមក10000 500គីឡូម៉ែត្រឬក៏5000គីឡូម៉ែត្រប៉ុន្តែកិត្តិយសបងអូនស្រីនឹងហោះលើវេហាលឿនជាងយន្តហោះទៅទៀតធ្វើហេតុដូច្នោះហើយបានហ៊ុនសែនដេកពិចារណាថាតើមកជួបបាយណាដែលល្អបើអញបញ្ជាតឡាការអញឲ្យចាប់ក្មេងស្រីនោះអញវាអាក្រក់ដូច្នេះជំរឹះល្អសម្រាប់អញបោះម្ដួយសូមធ្វើចៅស្រីសូមធ្វើចៅធឿជំរឹះល្អជំរឹះល្អនឹងមិនមែនករណីទី1ទេគឺហ៊ុនសែនមើលឃើញថាចាប់ត្រឹបហងព្រះម៉ែខ្លាយជាព្រះម៉ែពីយាយធម្មតាដែលគីមដែលស្គាល់សោះគ្មានអ្នកណាស្គាល់យាយព្រះម៉ែនឹងទេតែស្នាដៃហ៊ុនសែនចាប់ដើមចាប់កូនប្រុសរបស់គាត់ខ្លាយជាព្រះម៉ែហើយព្រះម៉ែនឹងគឺជាព្រះម៉ែមែនទែនមិនមែនជាព្រះមេដាជាតិអត់មានកូនយូនមកពីហាណូយនឹងទេនេះព្រះម៉ែនេះព្រះម៉ែមែនទែនណាព្រះម៉ែពុតណាហ្នឹងហើយដល់ហ៊ុនសែនមើលឃើញថាបើសិនជាចាប់អូនស្រីនេះម្ដងទៀតណាហ៊ុនម៉ាណែតគឺអត់មានឱកាសបន្តកាន់អំណាចតទៀតឯព្រោះខ្មែរគេស្អប់ខ្ពើមដូច្នេះជំរឹះដែលប្រជាពលរដ្ឋខ្មែរអាចដកការស្អប់ខ្ពើមគ្រូសាហ៊ុនសែនមកវិញបានគឺសុំប្អូនស្រីនេះធ្វើចៅធ្វើឥឡូវល្អអាត្មាសូមពៀវនាវថាមិនគូបន្តរិះគន់ប្អូនស្រីនេះទេព្រោះអ្វីដែលប្អូនស្រីដូរពាក្យថ្ងៃនេះមិនមែនដើម្បីដូរឧត្តមគតិទេប្អូនស្រីដូរពាក្យថ្ងៃនេះគឺដើម្បីទុកពេលវេលាឲ្យគាត់បញ្ចប់ការសិក្សាយកប្រាក់ពីហ៊ុនសែនមកបន្តការសិក្សាតែបេះដូរឧត្តមគតិប្អូនស្រីនៅតដែលអត់សង្ឃឹមទេការប៉ះដូចយើងងុំជន់រំជាតិអាត្មាមើលឃើញថាដើម្បីបានធនធានក្មេងល្អដូចប្អូនស្រីយើងអ្នកជាតិនិយមអ្នកនៅទូទាំងពិភពលោកបន្តធ្វើជាគំរូបើឃើញយុវជនណាប្រសងណាគិតគូពីបញ្ហាជាតិមតិយោបាយរបស់ពួកយើងដែលស័ក្តិសិទ្ធិបំផុតលើពីហ៊ុនសែនគឺលើពួកគាត់មកសរសើរលើការផ្សព្វផ្សាយអត់អត់លុយទេអត់អស់លុយទេបើទុកណាមនុស្សទាំងអស់នឹងដូចចិត្តទុកឲ្យមហាជនដាក់បន្ទុកមហាជនដាក់បន្ទុកទៅយើងចង់បានអ្នកជាតិនិយមយើងធ្វើប៉ុណ្ណឹងយើងអត់មានខាត់លុយទេហេតុដូច្នោះរឿងប្អូនស្រីនេះយើងអត់បាក់បោះទុននេះព្រោះយើងចេះទាញយកលុយពីពួកជនទុច្ចរិតយកមកបម្រើជាតិយើងវិញព្រោះលុយដែលហ៊ុនសែនមានសងាយមិនមែនហ៊ុនសែនប្រើសមត្ថភាពទេគឺហ៊ុនសែនលក់សម្បត្តិជាតិល្មមទាញយកមកបម្រើពលរដ្ឋវិញចាំតាមរីអាហារូបករណ៍ហ្នឹងហើយយើងមិនអាចទៅសុំហ៊ុនសែនដោយស្រួលបានទេគឺហ៊ុនសែនត្រូវការតស៊ូមតិដោយប្អូនស្រីធ្វើអញ្ចឹងញាតិញោមយុវជនខ្មែរយើងដែលមានបំណងចង់បន្តការសិក្សាជ្រើសយកជំរឹះដែលថ្លៃថ្នូរបំផុតគឺដោយប្អូនស្រីមិនលក់ក្បាលទេខ្ញុំបង្ហាញឧត្តមគតិបើអ្នកឯងចង់ជួយលុយរបស់ខ្ញុំតរែលទេព្រោះលុយដែលហ៊ុនសែនមានសង្ហើយក្រៅពីលក់សម្បត្តិជាតិលុយបងពុនរបស់ជនរួមជាតិខ្មែរយើងហ្នឹងសមនឹងទទួលបានមកវិញសមនឹងត្រឡប់បានលុយនឹងមកវិញក៏ប៉ុន្តែយើងជំរឹះដែលត្រឹមត្រូវគំត្រូលសកម្មភាពត្រូវរបស់ពួកគាត់ហើយបើថ្ងៃមួយប្អូនស្រីនឹងដើរតាមហ៊ុនសែនដោយសារខ្លាចហ៊ុនសែនធៀបទុកសិនបើប្អូនស្រីធ្វើរឿងត្រូវយើងគំត្រូលបើប្អូនស្រីដើរតាមគេមិនអាចដកខ្លួនគេបានទៅចោះក្លាយរឿងរោតាគុណសម្បត្តិទេគុណតម្លៃដែលមានប្រយោជន៍ឲ្យជាតិយើងរឿងទៅមានតកាតអីយើងមិនមែនទៅចិញ្ចឹមពួកមនុស្សទាំងអស់នឹងឯណាយើងគ្រាន់តែលើកទឹកចិត្តវាមានប្រយោជន៍សម្រាប់យើងប៉ុន្តែរឿងចំណុចទី2ញាតិញោមជនរួមជាតិអាត្មាបាននិយាយឡាយមុននេះថាបើយើងចង់ហូបផ្លែដូងហើយគ្មានគេលក់នៅក្នុងផ្សារជំរឹះមានតែដំខ្លួនឯងហើយបើយើងចង់បានវីរៈនារីចង់បានយុវជនខ្មែរស្នេហាជាតិគុំអយូនវាបង្កើតមនុស្សមកបង្កើតព្រឹត្តិការណ៍ហើយយើងទទួលយកដូចជាបបផ្លិតគេចាត់ទុកជាអ្នកមានបនប៉ុន្តែនេះរឿងអាបបផ្លិតនេះហ่ะគឺរឿងយូនអ្នកបង្កើតញាតិញោមជនរំជាតិពុទ្ធបរិស័ទក្នុងសង្គមខ្មែរយើងគេយករឿងនេះទានពីយកមកនិយាយដែលធ្វើឲ្យខ្មែរជឿភ្លឹកស្មារតីបាត់ដល់ថ្ងៃនេះរឿងទី1គឺគេឲ្យខ្មែរជឿប្របាត់ធ្វើមឹកមកដល់ពេលនេះតាំងពីអាត្មាកើតតាំងពីញោមរតនាកើតហើយនៅក្នុងទំព័រពវត្តិសាស្ត្រគេនឹងគ្នានិយាយថាប្របាទធ្វើមឹកពពុះភ្នែកស្អល់ហ្នឹងមកដល់ថ្ងៃនេះមិនដែលឃើញមានប្របាទធ្វើមឹកណាមកជួយជាតិខ្មែរទេក្រៅពីប្របាទធ្វើមឹកក៏គេរងចាំព្រះអង្គម្ចាស់ទូចស្ដើងយកមកជួយជាតិហើយគេចាត់ទុកថាសេហមនីនេះជាព្រះអង្គម្ចាស់ទូចស្ដើងខ្មែរទូចស្ដើងស្អីហ្នឹងហើយ
ក្រៅពីរឿងនីតិានព្រះអង្គម្ចាស់ទូចស្ដឹងប្របាទធ្វើមឹកណាស់គឺគេរោមមឺព្រះអង្គម្ចាស់ដារានីពូគេចាត់ទុកជាអ្នកមានបុណ្យដែលត្រូវមកគ្រប់គ្រងជាតិនៅពេលណាមួយរឿងឈ្កួតទាំងពីរនេះកើតមាននៅក្នុងស្រុកខ្មែរសម្បើមណាស់ហើយរឿងឈ្កួតទី3ដែលខ្មែរយើងនិយាយបន្តដែលយួនជាអ្នករីផែនការគឺគេចាប់ដើមជឺលឺអ្នកមានបុណ្យទីដាដេដីតាមរយៈពាក្យពុទ្ធនីយនិងអិនទនីយមានពុទ្ធណាទៅទាយអញ្ចឹងក្នុងគម្ពីរព្រះត្រៃបិដកពុទ្ធដែលមានទាយណារឿងនឹងរឿងគេបង្កើតឲ្យខ្មែរយើងភ្លេចស្មារតីជានិយមទទួលខុសត្រូវរឿងជោគវាសនាជាតិរបស់យើងដូច្នេះសូមញាតិញោមជនរួមគ្រប់កុំចេញបញ្ឆោតនឹងល្បិចពួកអស់នឹងវាទៅល្បិចពួកអស់នឹងទៅធ្វើឲ្យយើងភ្លេចជាតិភ្លេចទឹកដីរបស់យើងហើយអាត្មាចង់បញ្ជាក់ថាបើចង់បានប្រសងស្នេហាជាតិនិងយុវជនស្នេហាជាតិបង្កើតដោយខ្លួនយើងតាមរយៈការលើកទឹកចិត្តនិងគាំទ្រគ្រាន់តែលើកអ្នកក្លាហានយោមកបញ្ចាំងលើកកញ្ចក់ទូរទស្សន៍របស់យើងមានតខាតអីហើយបើឯងដោយជាតិយើងយើងដើរជាមួយទេបើឯងអត់ប្រយ័ត្នទេយោបោះចោលចាត់ទុកតែជាសម្បកចេកចោះមាននេះបានខ្ចប់សន្សំឆ្អិនហើយប៉ុន្តែបើសន្សំហូបរួចហើយស្លឹកចេកលហេកហើយទុកទៅអីវត់ចោលទៅដុតចោលក៏បានគួរចោលក៏បានផ្លាយទៅជីលើផែនដីវិញនេះយើងគិតទៅធូរៗបែបសាមញ្ញសាមញ្ញអញ្ចឹងហើយឥឡូវនេះតាមជឿថាទូទួលមនសការនឹងបន្តបេសកកម្មលើកទឹកចិត្តយុវជនណាដែលហ៊ានសរសើរហើយហ៊ានរិះគន់យូនហ៊ានសរសើរការតស៊ូហើយបើសិនជាហ៊ុនសែនមិនអោយអាហាររូបករយើងឲ្យបើហ៊ុនសែនចាប់យើងធ្វើម្ចាស់អាហាររូបករក្រាក្រាហើយបើហ៊ុនសែនចាប់អ្នកក្លាហានទាំងអស់នឹងដាក់ពន្ធនាគារគ្រូសាររបស់ពួកគាត់យើងទទួលខុសត្រូវដូចជាបងប្រុសដែលកំពុងជាប់ពន្ធនាគារបច្ចុប្បន្នវត្តភ្នំសេរីដាក់ម្ដងមកកញ្ចក់ប៉ុន្តែអត់អ៊ូទេព្រោះពេលវេលាឥឡូវនេះអត់ដឹងថាអ្នកណាសត្រូវតាមដានយើងទេយើងនឹងរកវិធីធ្វើការឲ្យកាន់តែប្រសើរដើម្បីធានាថាបេសកកម្មជាតិរបស់យើងគឺយើងការពារជាតិយើងបាទយើងចង់បានជាតិយើងរស់មិនមែនយើងចង់បានឈ្មោះម្នាក់ឯងទេគណៈហើយមកដល់មុខនេះបើសម្រាប់អាត្មាណាឈ្មោះអាត្មាគ្រប់គ្រាន់នៅលមុំទៅរត់ណាក៏មានគេទទួលខ្លាំងជាងតាណាងរះទេខ្លាំងជាងសម្ដេចដេសីហមុនីតែងតាំងនឹងទេទៅកន្លែងណាក៏មានគេទទួលដែរហើយមិនមែនទទួលដោយទឹះទឿនទេទទួលដោយរីករាយទទួលដោយរីករាយហើយត្រឡប់មកវិញលួចយកប្រាក់ដាក់ថងយាមទេព្រោះប្រគិនមិនយកហើយអាត្មាមុនទៅកន្លែងណាអត់ដែលបានគិតថាបញ្ចោញោមញញឹមដាក់បក់ផ្លិតយកអត់ទេមានតែដើរគិតបើអាត្មាចេះបន្ទន់អេរិយាបត់ញឹមដាក់អូលួចពេញថងយាមឲ្យត្រឡប់មកបើអាត្មាថាអត់ទេពេលសកកម្មអាត្មាមិនមែនធ្វើអញ្ចឹងទេពេលសកកម្មអាត្មាគឺដាស់ស្មារតីខ្មែរឲ្យចេះក្រោកឈរលើរឿងត្រឹមត្រូវហើយក៏កុំចង់បានមុខមាត់កំបាំងឈ្មោះតែឯងទេឈ្មោះខ្មែរសំខាន់ជាងឈ្មោះអាត្មាឈ្មោះខ្មែរសំខាន់ជាងឈ្មោះសណ្ដែកទាំង3នាក់ហ្នឹងឈ្មោះខ្មែរសំខាន់ជាងខ្មែរជាឈ្មោះមួយខ្មែរជាទឹកដីរបស់ពួកយើងដែលយើងត្រូវធ្វើយើងត្រូវការពារនឹងយើងធ្វើក៏ប៉ុន្តែអាត្មាវាមានភាពអវិជ្ជមានមួយយ៉ាងគឺអាត្មាច្រើនតថាឲ្យកណ្ដាលពងប៉ងពងប៉ងទៀតទៅប៉ុន្តែការងារអាត្មានៅទៅធ្វើប៉ុន្តែមកពីអាត្មាគឺថាណែរឿងជាតិណារឿងជាតិរឿងទឹកដីរឿងរបស់យើងអាមិនកុំឲ្យគេលួងយើងអាកុំឲ្យគេមករុញយើងបានយើងធ្វើជាតិរបស់យើងអាយើងមានលទ្ធភាពប៉ុណ្ណឹងធ្វើប៉ុណ្ណឹងទៅអញ្ចឹងសរុបជារួមបើសិនជាមានការក្លាហានរិះគន់បញ្ចេញមតិករណីយូនឆ្លៀនពៀនទឹកដីខ្មែរហើយហ៊ុនសែនមិនអុយអាហាររូបកយើងម្ចាស់រូបកក្រាឥឡូវចំណុចទី2ដែលអាត្មាមុននឹងបញ្ចប់នេះគឺចង់ចម្រើនពរជូនញាតិញោមថាប្រសងដែលចូលរួមធ្វើធម៌យាត្រាពីថ្ងៃទី6ចេញពីខេត្តសៀមរាបទៅដល់ភ្នំពេញឥឡូវឌីវិជាកូនប្រសាររបស់ហ៊ុនសែនប្រកូលរបស់ហ៊ុនសែនចុះទៅខេត្តបាត់ដំបងផ្ទាល់ដើម្បីដាក់សម្ពាធព្រះអង្គទាំងអស់អង្គនោះហើយបើសិនជាព្រះអង្គទាំងអស់នឹងរងគ្រោះដោយប្រការណាមួយតាមចែងឈ្មោះជួយទូលទោសមនសការនឹងនៅជាមួយគ្នាយើងនឹងរកវិធីធ្វើរឿងហ្នឹងព្រោះយើងចង់បានដងហូបផ្លែហើយគ្មានអ្នកលក់ជំរឹះដាំខ្លួនយើងយើងចង់បានពូជខ្មែរស្នេហាជាតិបើគ្រូសាហ៊ុនសែនអត់មកយាតយើងត្រូវបណ្ដោះអ្នកស្នេហាជាតិដោយខ្លួនយើងនេះជាជំរឹះត្រឹមត្រូវដែលយើងត្រូវធ្វើត្រូវដើរបន្តទៅមុខចំណុចពូអញ្ចឹងខ្ញុំគណៈអាត្មាគឺថាចង់ចំណុចពូលាមុនប៉ណេះគ្រប់គ្រាន់ហើយសម្រាប់យើងគណៈដឹកគុណមុនទៅគណៈឲ្យមើលប្រសងដែលទៅស្ថាបតឲ្យហ៊ុនម៉ាណែតតិចដឹកគុណអូនេះលោកតាតាអាត្មាស្គាល់តាមកយកនំកូននេះប្រទេសស្រីអូគាត់ប្រែដល់នេះអាត្មាស្គាល់ទាំងអស់ហ៎អានេះមានធោតាំងពីដើមតើអាត្មាស្គាល់នៅវត្តឧណ្ណឡមនៅភ្នំពេញហើយពូជអ្នកប្រទេសស្រីប៊ូនៅប្រទេសស្រីអាត្មាស្គាល់ឡើយគាត់ខាងគេដែរគុណខាងអូនឹងអង្គុយខាងគេហ្នឹងគឺខាងគេឈ្មោះលោកតាញាតតាអូអាត្មារករឿងពណ៌ប្រែដល់នេះសពនេះសក់ក្រុមស៊ីពេទេបុកបាត់តកលសក់ថ្ងៃណាមិនទៅល្អមកទេញាតញោមមើលតាមស្រួលទេមិនបាច់ចាំខ្វាយខ្វល់លើពីទេយើងត្រូវគិតរឿងសង្ឃជាតិនិយមវិញហើយនិយាយពីសង្ឃនៅក្នុងស្រុកខ្មែរយើងណា70,000អង្គជាងអាអ្នកលួចផឹកស្រាពេលយប់វាហ៊ានធ្វើអ្ហាអ្នកលួចទៅលេងទឹកបាល់នៅភ្នំស្រង់សដៃហុំលំហេងហ្នឹងអ្នកដកទៅលេងណយជ្រើសអមលំហេងមុងរាឌួងផងនេះសើតដកលូទៅវាយបាល់នៅភ្នំស្រង់នោះក្រុមកូនចៅអាត្មានេះទៅវាយជាមួយរហូតហ្នឹង
អូយតាប់ជុំបិណ្ឌរួយនោះវៃបាល់ដល់ភ្នំស្រង់ហ្នឹងម៉ាស៊ីចិត្តតែ10លានរៀលហើយញោមម៉ាស៊ីអ្ហាម៉ាស៊ីតាប៉ុនខ្មែរយើងគេប្រើពាក្យម៉ាស៊ីម៉ាស៊ីមាននីវៃមកជុំហើយបាល់គេវៃ3ជុំហើយមកទៅគួយមើលគេហ្នឹងគឺទៅវៃដល់ភ្នំស្រង់ហ្នឹងញោមសិតតែម៉ាស៊ីដល់លានហ្នឹងចាំពួកបងចឹងចាំមានធ្វើហ៎ហើយបើអ៊ូក្រាវិញនៅវត្តនៅក្បែររ៉េងណែព្រៃភ្នំហ្នឹងហ៎ហកស្រាពពុះព្រៃស្អល់ហើយញោមពួកហ្នឹងហ៊ានធ្វើហើយប្រហែលថ្ងៃនេះលោកសង់លួចវៃកងានស៊ីពីយប់នៅខេត្តកំពង់ធំហើយបើចឹងចឹងវាហ៊ានធ្វើហ៎វាផកស្រាស្រាប់តែវាអត់អីក្លែមវាជំរុញឲ្យលោកនេះបោចកងានទាំងយប់ហ្មងវាប្រើប្រហែលដល់ប៉ុណ្្នឹងហ៎ហើយម្សិលមិញនេះនៅវត្តមួយនៅស៊ីមរៀបស្រាប់តែបណ្ឌិតទឹកនោមលោកមកវត្តហ្នឹងលោកមានភ័យអង្គជាងបណ្ឌិតឃើញលោក6អង្គញៀនឆ្នាំដល់ប៉ុណ្្នឹងអារឿងថោកទាបក្នុងសង្គមមកវាហ៊ានធ្វើរឿងចំហោដើម្បីបំរើជាតិវាខ្លាចគេចាប់វាវាខ្លាចវាគេបណ្ដេញវាចេញពីវត្តប៉ុន្តែរឿងស្មោកគ្រោកវាហ៊ានបំផ្លាញណាដោយពួកអាបាតងល់ប្រហែលអ្នកញាតតាតអីមិញណាអញ្ចឹងយកខ្ញុំរឿងសង្គមខ្មែរយើងមិនឃើញក្បាលតងល់ក្រុងស្បងជីវ័តសិតតែអាចភាទានបានទេពួកទូធ្លាយទេពួកអស់នេះនេះពិសេសអាមយាធោមួយនេះរៀនសម្បើមរៀនបានច្រើនតើណាវារៀនបានច្រើនវាមានចំណេះដឹងប៉ុន្តែមយាវាធោតាំងពីដើមមកនេះពូជនេះពីស្រីទីរៀបដែរមកពីស្រុកមួយត្មាដែរញាតខ្ញុំមកក្នុងសង្គមខ្មែរពួកលោកសងក្បាលតងល់ហើយមនុស្សខ្មែរបច្ចុប្បន្នទុំមិនបាច់ទាញបរាទេអាសមាស្គាល់កយ៉ោវានោះស្គាល់តើកលែងវាជុះអាចទៀតនោះពួកអានេះថោកទៅមុនណាអាត្មាថាវាមិនសូវចូលចិត្តសង្គមនេះវាខ្លះឲ្យតើឃើញរឿងសង្គមនេះតឹងទ្រូងមកប៉ុន្តែថ្ងៃខ្លះតឹងទ្រូងនិយាយធូរសើចសប្បាយទៅគុណទៅគុណទៅគុណមានគុណមានកម្លាំងទៀតគុណហើយគុណទីគុណអឺរីគុណលោកមិញទីគុណអត់បារម្ភថាអ្នកគ្រប់គ្រងលោកមានអ្នកចោះកវិលចោះអីអាពួកអាចចោះកវិលមកដល់អាមេរិកនឹងត្រូវរបស់គេមុននៅទឹកដីអាមេរិកអាពួកចោះកវិលអាចទៅគន្រាមគេបានតែនៅក្នុងឯងទីគុណគុណបងមិនស្អាតចោះគេឡើងអូអានេះចោះកវិលនឹងពួកគេកាន់ការពៀផ្លិតតើចោះកវិលការពៀផ្លិតគេថាអាបេក្បាលក៏មានអាចចោះកវិលក៏មានអាចចមុះក៏មានអាមនុស្សក៏មានលើវីដេអូនឹងដាក់ឲ្យនេះគេមិនបាច់ទេប៉ុន្តែចង់ចេះខ្ញុំចង់បញ្ជាក់ខ្ញុំញាតញោមចង់ក្រោយអ្នកទេសនាច្រើនហ្នឹងឯណាច្រើនហ្នឹងក្រោយមានពោប្រាប់ញាតញោមថាអញ្ចឹងទេវតាការពារមនុស្សដែលពូលនៅសច្ចវិជាប៉ុន្តែអារែងអបភ្លេចមានទេពូលសច្ចវិជាណាអាយុក៏ផោគេធ្វើទៅដងនៅក្នុងព្រី3 10ឆ្នាំប៉ុន្តែបង3 10ឆ្នាំមកប៉ុណ្ណាអូពីក្នុងពោះម៉ែហើយចឹងឲ្យទេវតាការពារដែរទេវតាការពារតែមនុស្សមានសច្ចវិជាប៉ុន្តែអានឹងពូលពាកកុហកណាហើយទៅទេវតាការពារហ្មេណាហើយមួយទៀតវាអត់ដែលឈរនៅខាងអំពើត្រឹមត្រូវសុចរិតទេវាដើរដើរតាមតាពុយហ៊ុនសែនអញ្ចឹងអ្នកណាហ៊ានបដិសេធថាព្រឹត្តិការណ៍បោកប្រាស់នេះមិនមែនជារឿងហ៊ុនសែនបង្កើតអ្នកដែលតការពារមុនគេគឺហ៊ុនជាអ្នកដែលកាងមុនគេគឺហ៊ុនជាអ្នកដែលកាងបន្ទាប់ទៀតហ៊ុនស៊ីណាតអ្នកដែលកាងបន្ទាប់ទៀតអាអភយុហ៊ុនអណេផេងវណ្ណាផេងវណ្ណាហើយវាអាភយុហើយញោមគេគ្រប់គ្នាការពារគណៈបព្វជិជនលើអេដាមគ្រប់គ្នាអាភយុមួយនឹងអាភយុមួយជីវិតហើយគ្មានវាសនាទេអាភយុអើយតែខំប្រឹងជីអាត្មាខំប្រឹងជីនេះផ្សេងជីទៅជីវិតឯងបានឈ្មោះត្រឹមអាភយុហ្នឹងហើយហើយសម្បត្តិប្រហែលឲ្យយឹមស៊ីណនមកពីកូរ៉េខាងត្បូងធ្វើជាចារកម្មប៉ុណ្ណឹងវាបានคลายទៅជាអេដាមម្នាក់ចេះចុះអាភយុឯងមិនកំបានអីសោះសម្បត្តិផេលាពេជ្រលេខពងប៉ុណ្ណឹងវាបានបុកផងអីខ្លីខ្លីអាពេជ្រសពុះនោះបានធ្វើអេដាមចុះឯងខ្លាំងជាងអាពេជ្រលេខពងហ្នឹងអាពេជ្រលេខពងនៅក្នុងតំបន់កូនយាយជីនោះអាត្មាហៅជាងអាពេជ្រស្រោអាពេជ្រស្រោនោះតែអាពេជ្រលេខពងនៅក្នុងតំបន់កូនយាយជីអាហ្នឹងណាវាគ្មានបានថាអឺតើមកតែខ្ញុំពូលៀបហើយខ្ញុំចាខ្ញុំចាំមុនហ្នឹងព្រះអង្គនិយាយពីរឿងព្រះអង្គសតូចស្ដៅហ្នឹងកណាស្មានអឺប្អូនធัวបងរតនាដែលទើបទៅចេញទៅណាទីគុណអូហ្នឹងហើយទេព្រះអង្គសតូចស្ដៅក្នុងរឿងនិទានតែយើងទីរាវរោហ៎គេរាវរោតាព្រះអង្គចាស់ទៅស្ដើងអូនធัวបងរតនាសហិចតូចស្ដៅហ្នឹងតែនំអាគុំយើងអា3 4រឿងហ្នឹងអង្គម្ចាស់ទូចស្ដើងប្របាត់ធ្វើមឹកនេះមានបនរាឌីពូ4រឿងនេះហាគឺខ្មែរយើងពោតតាំងពីដើមមកកាលសម័យនៅជនរុំណាសម័យនៅជនរុំនឹងឮគេផ្សាយតាម VOA ព្រះអង្គម្ចាស់ចក្រពងហើយនៅពីហ្នឹងណាខ្មោចសែអនុហ្នឹងណាខឹងនឹងកូនខ្លួនឯងហើយលួចប្រលេបប្រាប់ពាក្យប្រាប់នៅស្រុកថាខ្ញុំជឿវាអានឹងមានអាចកពងទេវាអាចកពងនេះខ្មោចសែនោះនិយាយខ្លួនឯងពាក្យហ្នឹងអាត្មាមិនគួរនិយាយទេអាត្មាលូប៉ុន្តែសែខ្មោចសែនោះនឹងប្រាប់ថាអានឹងវាគ្មានចេះខ្មោចយកអីទេហើយសែនោះខឹងនឹងកូនស្រីខូនកើតពីខឹងកូនទី1គឺចកពងហ្នឹងឯងហើយខ្មោចចកពងកាលនៅជំរុំជំនឹងហ្នឹងប្រពន្ធកូនទៅហៀងណាដែលស្អាតខ្មោចចកពងដកយកទៅបង្កអាតាចកពងសងឯងណាខ້ອຍដល់ប៉ុណ្្នឹងណាប្រពន្ធកូនចៅខ្លួនឯងណា
កុំលាកញញោមរឿងនឹងរឿងពិតណាហើយកូនប្រពន្ធមេទើបនៅម្ដុំជំនុំណានេះនៅចែងជំនុំស្ដឹងណាព្រោះអាត្មាបងប្អូនអាត្មាធ្វើបារាណនៅជំនុំច្រើនណាជំនុំនោះអ្នកខ្លះដៃលើទៅជីអ្នកខ្លះរបូបាក់ដៃបាក់ជើងត្រូវមានចេះតិចបងប្អូនអាត្មាតស៊ូតាំងពីដើមណាសត្វតពុះស្ពីកភ្លើងណាព្រោះប៉ុន្តែកាលនឹងអត់មានបំណងចង់មកអាមេរិកគេបើមកអាមេរិកបានអស់ហើយព្រោះដាក់វាដាក់ចិត្តដាក់កាយថាយើងឡើងមកយកគ្រាប់ត្រឡប់ចុះក្រមវិញទៅច្បាំងតស៊ូដើម្បីជាតិណែហើយដឹងរឿងខ្មោចចក្រពងហ្នឹងមិនមានទឹងងើលទេប៉ុន្តែស្អប់ហៅខ្មោចចក្រពងអាខ្មោចចក្រពងហ្នឹងកូនស្ដេចដែរណាហើយគេផ្សាយមកវិញថាឥឡូវព្រះអង្គម្ចាស់ចក្រពងបង្ហាញព្រះវត្តមានហើយថ្ងៃមួយព្រះអង្គម្ចាស់តារាឌីពូនឹងវិលមកបង្ហាញអូយកំពុលអាត្មាជំនឿនឹងអាយុ11ឆ្នាំប៉ុន្តែជំនឿនឹងហ្នឹងនិយាយពីតាមអ្នកស្រីអង្គេនលោកខេមរាលោកលូធួមៀចតនៅទួនៅសរឹមអូកាណាវិជុដែលអូនតាក់ចែកអុយហ៎ក្រាបបានពើទៅមានតាំងពីអាយុ10ឆ្នាំដូច្នេះមិនមែនរឿងចេះនឹងមិនមានចេតនាទេអាត្មាតាមដានការងារសង្គមនឹងយូរមកហើយហើយក៏ជំនឿនឹងមានលោកគៀងវ៉ាងសម័យធ្វើតំណាងរាជគណៈបកប្រជាជននៅខេត្តកំពតគៀងវ៉ាងគឺកាន់តំបន់ភូមិភាគវិយោគនៅពេលហ្នឹងហើយគៀងវ៉ាងទៅនៅស៊ីបាយតាមប្រទេសតាអាត្មាទេហើយតាអាត្មាក៏ធ្វើមីប៉ារ៉ាធ្វើអានិចសមាជិកគណៈបកហ្វុនស៊ីមពេចតែជំនឿនឹងយើងតស៊ូយូរមកហើយក្រោយមកបានយើងមើលឃើញថាដើរតាមពួកព្រះបរមរាជវាំងអត់មានវាសនាទេនឹមគ្នារត់តាមសំរឿងស៊ីម្ដងហើយនៅក្នុងសង្គមខ្មែរនៅក្នុងស្រុកវរិនណាអ្នកហ៊ានធ្វើគណៈបកប្រឆាំងមុនគេអត់មានពូជអ្នកណាក្រៅពីដឹកពូជដឹកគុណបុត្របន្តិចទេវិញមកដៃត្រូវពូជដឹកគុណបុត្របន្តិចទាំងអស់ហ៎ប៉ុន្តែពូជដឹកគុណបុត្របន្តិចមិនដែលមានមហិច្ឆតាទៅធ្វើអេដំធ្វើអញ្ញាទេអត់ដែលមានគណៈទេថាជួយបំរើជាតិហើយជំនឿមុនណាក៏ធ្វើបារាយើងខ្លាចហ៎ខ្លាចត្រូវមានខ្លាចងើបនឹងគ្នាដរោសំបីតកណាត់មហាបួនជ្រុងយកមកធ្វើចាយិនដើម្បីដាក់ឲ្យបងប្អូនបងកយកទៅធ្វើទានណាក្រសំបីតរោកម៉ាមហាបួនជ្រុងរកបានណាហើយខ្មោចយាយអាត្មាដែលគាត់ស្លាប់ទៅហើយនេះគាត់តរោកណាត់ក្រហមបានមហាបួនជ្រុងសម្រាប់យកចាយិនដើម្បីឲ្យមីបងប្អូនដាក់កប៉ៅយកទៅធ្វើទានកាពីគ្រាប់ដល់ពីហ្នឹងអាត្មាវាឃើញអាកណាត់យិនវិញនេះណាវាឃើញនឹងដោយថាពេញចិត្តរបស់ដែលមានពលឹងអាត្មាលួចអានឹងយកមកអាត្មាលួចអានឹងញោមប្រុសស្រីវ័យអាត្មាពងអត់បាយហើយលួចស៊ីបាយតែពីរយប់ដេកតែក្នុងដបជែកទេអារឿងលួចអាត្មាមានប្រវត្តិតស៊ូសម្បំហ៎ហើយមានរឿងថ្ងៃមួយញោមស្រីអាត្មាវ័យហើយអាត្មារត់ទៅពុនដបជែកហើយដបជែកធំគិតដើរទៀសរាលើជែកទៀសរអាត្មាប៉ុន្តែអាត្មាច្រកនុកលោកកណ្ដាលដើមជែកអាដបជែកធំមេវ័យមានឃើញណាមេចេះតែដើរវ័យយុតំងវ័យរោតាមដបជែកអាត្មាទេតែក្នុងដបជែកហ៎រឿងលួចផ្សេងទៀតហ្នឹងណារឿងណាមានអាហ្នឹងប្រវត្តិពុតហើយដល់តែពេលយប់ឡើងយាយថាមានបាយទុកក្នុងឆ្នាំងទុកឲ្យកូនចៅហូបទៅរៀនពេលព្រឹកប៉ុន្តែយប់ឡើងអស់បាយរហូតមិនដឹងតើណាលួចបាយតែមកលួចស៊ីបាយពេលយប់ទុករៀនឡើងអរៀនចូលទៀតដេកតែក្នុងដបជែកណាអញ្ចឹងអាត្មាអារឿងជីវិតជួចចប់សពបែបយ៉ាងដេកដបជែកដេកក្នុងរូបចម្បងណាអើយតារឿងណាដែលត្រឹមត្រូវដែលអាត្មាត្រូវធ្វើអាត្មាមានខ្លាចណាដឹកដុកចេញក៏ធ្វើដែរអញ្ចឹងរឿងពួកបារាដែលនៅតស៊ូចំណិននឹងដឹងរឿងខ្មោចចក្រពងហ្នឹងណាដឹងដោយសារអាត្មាពួកពងអាត្មាធ្វើបារានេះរឿងពុតប្រវត្តិពុតពូអញ្ចឹងអាត្មាមើលឃើញថាការជឿក្នុងរឿងនិទានរបស់ផុនខ្មែរលមុំដល់ពីវេលាជឿលឺបច្ចៈវិជាម្ដងហើយលមុំគិតគូរឿងដែលត្រឹមត្រូវដែលអាចរួមចំណែកកើតឧទាហរណ៍ដើម្បីឲ្យព្រះម៉ែខ្លាយជាព្រះម៉ែមានរងចាំពួកស្ដេចតែងតាំងឯងសីហមុនី10ជាតិទេក៏អត់តែងតាំងញោមស្រីអាយុ100ឆ្នាំនឹងជាប្រទេសទេហ៊ុនម៉ាណែតនឹងជឿណាស់ឲ្យតែលឹកណាអាយុវែងហ៊ុនសែនគេធ្វើទៅថ្វាយអង្គមទៅសំភារចុះយាយអាយុ102ឆ្នាំមិនក៏មិនសំភារគាត់ផងមិនក៏មកតម្លៃគាត់ផងណាអញ្ចឹងរឿងខ្លះយើងត្រូវហ៊ានប្រឈមយើងត្រូវហ៊ាននិយាយណាកុំឲ្យខ្លាចពួកនឹងសម្លុតគ្រាន់តែបញ្ជាក់បញ្ជាគ្នាវាឲ្យសរសើររឿងមិនត្រឹមត្រូវនឹងយើងសរសើរតែអត់ទេហើយត្រូវរឹងមឹមជាងដូចអាត្មារឹងមឹមតាំងពីអាយុ10ឆ្នាំជាងអាត្មារឹងមឹមតាំងពីនៅម្ដងនេះហើយបើថាចង់ច្បាស់ថាតើដែរគុណរឹងប៉ុណ្ណាហើយតស៊ូប៉ុណ្ណាចាំជួយខ្ញុំស្រីអាត្មាញោមស្រីអាត្មាពីនេះញោមផងកាត់ដំបងប៉ុនក៏ដៃវ័យអាត្មាដល់ខែ11ឆ្នាំ1992 92 93វ័យអាត្មាតាំងពីផែមកដុំម៉ោង3ម៉ោង4រសៀលវ័យឡើងដល់ម៉ោង6យប់